ហើយដាក់ខ្លួនណាស៊ី country អីចង់ធ្វើអាល្លឺម៉ង់ណាតែមកមីក្តអាល្លឺម៉ង់ហ្នឹងកើតមិនបានផងណាល្ងង10ចិត្តអត់គិតខ្លួនឯងទេដាក់ឈ្មោះ Nazi country បើនៅស្រុកអាមេរិកវិញក្មេងណាដែលលើកយកឈ្មោះអញ្ចឹងគេចាត់ទុកតែក្មេងមានជំងឺខួរក្បាលដល់ពេលរៀនចប់ high school ទៅធ្វើការគេអត់សូវយកទេពីព្រោះគេគិតថាក្មេងនេះជ្រុលនិយមហើយឯងនេះហ្នឹងឲ្យតែលឺសូណាស៊ីណាស៊ីគេដែរលឺសូម៉ាស៊ីម៉ាស៊ីលឺសូទឹកស្អ៊ីវទឹកស្អ៊ីវលឺសូតែតែលឺសូស្កស្កហើយចុះភ្លើអីដល់ប៉ុណ្ណឹងឈប់ទៅដូរអាឈ្មោះចង្កួតនឹងចោលទៅនៅស្រុកអាមេរិកនេះគេឃើញដាក់ឈ្មោះអញ្ចឹងគេគិតថាអានោះវាកើតមកវាស្រឡាញ់ណាស៊ីអញ្ចឹងពេលវារៀនចប់វិទ្យាល័យឬមហាវិទ្យាល័យកុំយកវាធ្វើការពីព្រោះវាជាមនុស្សជ្រុលនិយមថ្ងៃក្រោយទៅវាអាចបំផ្ទុះស្អីអនាគតអាលាយអាឯងនេះភ្លើនៅស្រុកខ្មែរទេណាស៊ីមិនកំដាក់ឈ្មោះអង្គទីហ៊ុនសែនទៅមិនកំដាក់ឈ្មោះថាប្រឆាំងហ៊ុនសែនទៅដាក់ឈ្មោះប្រឆាំងហ៊ុនសែនហ្នឹងហ៊ុនសែនឲ្យទៅដេកនៅសន្តាគារលោកខែ8ព្រៃសរភ្លើនេះភ្លើតាប្រាប់តាស្រឡាញ់លុបអាឈ្មោះបកាច់យកនឹងចោលទៅនៅក្នុង social media ដាក់ឈ្មោះឲ្យវាត្រឹមត្រូវស្អីណាស៊ី country ឯងស្អីតែមកមីសក្តណាស៊ីធ្វើមិនកើតផងហើយណាស៊ីចាញ់មកចង់ដឹងរឿងណាស៊ីណាទឹកម៉ាស៊ីមិនមានស្គាល់ទេស្គាល់ទឹកម៉ាស៊ីទេទឹកម៉ាស៊ីគឺទឹកស៊ីអ៊ីវបារាំងទឹកម៉ាស៊ីកាលណាម៉ាស៊ីហ្នឹងមិនស្គាល់ផងចង់ដឹងណាស៊ីហើយខំប្រឹងដាក់ឈ្មោះខ្លួនឯងណាស៊ី country នៅស្រុកអាមេរិកក្មេងណាដាក់ឈ្មោះអញ្ចឹងថ្ងៃក្រោយរៀនចប់ទៅគេអត់ជួលធ្វើការរដ្ឋបាលទេគេចាត់ទុកថាជាមនុស្សមានគ្រោះថ្នាក់អឺអញអញបញ្ញាប់ទៅដូរអាឈ្មោះនឹងតាចៅអើយលងើចោមរាយនេះអញប្រាប់អញស្រឡាញ់ឡប់ណាធីតាថាកាលពីមុនខ្ញុំមិនចូលចិត្តអាមេរិកព្រោះខ្លាចដូចសម័យលន់នល់តែឥឡូវអស់ជំនឿលើមិត្តដាច់ថែកុំអស់ជំនឿកូនកុំអស់ជំនឿចៅកម្ពុជាមិនត្រូវបោះបង់ចោលទំនាក់ទំនងល្អជាមួយនឹងចិនទេណាកម្ពុជាមិនត្រូវបោះបង់ទំនាក់ទំនងល្អជាមួយចិនទេហើយកម្ពុជាក៏ត្រូវកសាងទំនាក់ទំនងបច្ចេកទេសជាមួយអាមេរិកអ្វីដែលចៅយល់ខុសគឺចៅជឿតាមហ៊ុនសែនគាត់ភូតថាលន់នល់បង្កើតសង្គ្រាមដែលសង្គ្រាមហ្នឹងគឺយួនវាអ្នកបង្កើតចៅជឿតាមតាសែនចៅខឹងនឹងអាមេរិកឥឡូវនេះចៅឈប់ខឹងនឹងអាមេរិកក៏សូមចៅកុំខឹងនឹងមិត្តដាច់ថែបចៅគ្រាន់តែចាត់ទុកថាមិត្តនឹងមិត្តជ័រទៅចុះមិត្តផ្លាស្ទិកទៅចុះណាហើយដល់ពេលចៅកសាងមិត្តភាពជាមួយអាមេរិកាំងក៏ចៅកុំរំពឹងហួសហេតុយោបល់របស់តាគឺការចងក្រងមិត្តគឺទៅវិញទៅមកបើចៅចងក្រងមិត្តភាពដោយចង់ឲ្យគេជួយចៅហើយចៅអត់មានអីទៅដោះដូរនឹងគេចៅរកមិត្តល្អអត់បានទេណាចៅសម្លាញ់OK អានឹងអញ្ចឹងណាចៅណាអាលោកតាអា my friend said ប្រជាជនខ្មែរក្រោយសម័យប៉ុលពតដែលទៅរស់នៅអាមេរិកគេសប្បាយរីករាយហើយមិត្តខ្ញុំគេថាបើគ្មានប៉ុលពតគាត់មិនបានរស់ទៅអាមេរិកទេអាហ្នឹងគឺជាទស្សនៈរបស់មនុស្សគំនិតខ្លីមានទស្សនៈច្រើនណាស់ចៅអ្នកក្រីក្រនៅស្រុកខ្មែរមុនឆ្នាំ75មនុស្សក្រីក្រខ្លះគេថាកុំតាបានអពតទេកុំអីគេអត់មានមាសពាក់ទេតែដោយសារខ្មែរក្រហមកាន់អំណាច3ឆ្នាំជាងហ្នឹងទៅអ្នកទៅពីទីក្រុងគេជំលះទៅហ្នឹងយកមាសទៅដងកគេគេជារំដោះចាស់គេជារំដោះថ្មីគេជាអ្នកស្រែអ្នកចំការគេក៏ស្គាល់មាសគេអរគុណខ្មែរក្រហម បើកុំតែខ្មែរក្រហមកុំអីគេអត់ស្គាល់មាសទេហ្នឹងមនុស្សមួយចំនួនណាមនុស្សមួយចំនួនទៀតគេថាកុំតែមានខ្មែរក្រហមកុំអីអត់បានមករស់នៅអាមេរិកទេដូចចៅនិយាយចឹងមនុស្សមួយចំនួនទៀតគេថាកុំតែបានមករស់នៅអាមេរិកកុំអីអត់បានទៅតុយនៅស្រុកខ្មែរស្រួលដោយឥឡូវឡើងសឹកពងទេអញ្ចឹងគេអរគុណខ្មែរក្រហមផងគេអរគុណយួនផងមានមនុស្សមួយចំនួនទៀតគេថាកុំតែយួនវាយចូលកុំអីអត់បានរស់មកដល់អាមេរិកទេអាហ្នឹងមួយយ៉ាងទៀតមួយយ៉ាងទៀតគេថាកុំតែយួនវាយចូលកុំអីអត់កើតហ៊ុនសែនកុំអីអត់លក់ដីបានរាប់លានទេទស្សនៈបែបនេះមិនខ្វះទេចៅមិនខ្វះទេចំណែកតាវិញតាថាបើវាអត់មានអាចង្រៃមួយឈ្មោះវាសីហនុទេបងប្អូនតាអត់ស្លាប់ទេហើយបើតាមានបាយក្តៅក្តៅស៊ីជាមួយនឹងក្តាមស្រែឆៅជ្រលក់ទឹកប្រហុកញិចម្ទេសខ្ចីក្រោមតំណក់ភ្លៀងធ្លាក់ដណ្ដប់កម្មាក៏ប្រហែលជាសុភមង្គលនោះល្អណាស់ជាជាងប្រត់ប្រាស់បងប្អូនតាអាហ្នឹងក៏ជាទស្សនៈរបស់តាអញ្ចឹងទស្សនៈធម្មតាទេចៅអូខេធីតាថាណាអូខេហើយកែវកែវកាមេរ៉ាមីកាមេរ៉ាកម្មរស្មីកែវកម្មរស្មីទស្សនៈមនុស្សចេះតែមានហើយចេះតែមានហើយទស្សនៈមនុស្សចេះតែមានហើយកូនត្រូវឬខុសគេចូលចិត្តអញ្ចឹងអ្នកខ្លះគេថាតុយគឺជាជីវិតរបស់គេអ្នកខ្លះគេថាផឹកគឺជាជីវិតរបស់គេអ្នកខ្លះគេថាលបែងគឺជាជីវិតរបស់គេតាឯនេះថាសភៅគឺជាជីវិតរបស់តាគេថាថ្ងៃអានសភៅមិនដែលមានដុកទ័រគេផងអញអត់ដុកទ័រក៏អញអានណាអញចូលចិត្តអានអញ្ចឹងវាអញ្ចឹងចៅ